ពីមុនខ្ញុំគិតថាខ្ញុំគ្រាន់តែចង់ឡើងច្រៀងខ្ញុំចង់ធ្វើចម្រៀងខ្ញុំចង់ជន់ឆាកខ្ញុំធ្លាប់សម័យឃើញខ្លួនឯងនៅលើឆាកតាំងពីខ្ញុំអត់ទាន់មានចម្រៀងបទដំបូងរបស់ខ្លួនឯងមកម្ល៉េះនៅពេលដែលខ្ញុំមកដល់ចំណុចមួយដែលខ្ញុំតែងតែចង់คลายទៅជាម្នាក់ហ្នឹងណាបាទខ្ញុំយល់ថាការពិតវាមិនមែនតែរឿងប៉ុណ្ណឹងវាមានរឿងច្រើនត្រូវប្រឈមមុខត្រូវដោះស្រាយមិនមែនគ្រាន់តែចេះច្រៀងហើយឡើងច្រៀងមកមុខកញ្ចប់វាមានរឿងច្រើនដែលត្រូវផ្គូបគ្នានៅក្នុងនឹងដូចគ្នាខ្ញុំឈ្មោះខ្វាន់ខ្ញុំជាអ្នកធ្វើសិល្បៈខ្ញុំជាសិល្បករមានមកជាMCC overnightចេញទៅក្រៅមួយរាត្រីចង់ឃើញតែវតាមុននឹងខ្វាន់ទីហ្នឹងខ្វាន់ប្រាប់ខ្ញុំថាខ្វាន់ធ្វើឆាកឲ្យអ្នកសម្ដែងហ្នឹងហើយខ្ញុំគិតថាអូអញ្ចឹងប្រហែលជាគាត់ធ្វើឆាកឲ្យគេគាត់ក៏ inspire គាត់ទៅជាអ្នកចម្រៀងផងអញ្ចឹងទៅខ្ញុំគិតថានេះជាកញ្ចក់របស់គាត់ហ្មងពេលដែលខ្ញុំមកពេញដំបូងការរៀនសូត្រធម្មតាតែដល់ពេលចាប់ផ្ដើមចូលខ្លួនប្រឡូកនៅក្នុងសង្គមផ្នែកសិល្បៈពេលហ្នឹងខ្ញុំមានចំណាប់អារម្មណ៍ខ្លាំងទៅលើការគូរគំនូរមែនតើដោយសារតែពីក្មេងក៏ខ្ញុំធ្លាប់ចូលចិត្តគូរគំនូរដែរអញ្ចឹងទៅខ្ញុំផ្ដោតខ្លាំងទៅលើការគូរគំនូរស្វែងយល់ពីសិល្បករផ្សេងៗនៅក្នុងស្រុកខេត្តស្រុកអញ្ចឹងការសិក្សារបស់ខ្ញុំទៅជាធ្លាក់ចុះរៀនខ្សោយហើយក៏ចាប់ផ្ដើមផ្ដោតខ្លាំងទៅលើការងារជាសិល្បករខ្លួនឯងតដល់ពេលក្រោយមកខ្ញុំចាប់ផ្ដើមធ្វើការងារច្រើនទៅលើការថត music video វីដេអូចម្រៀងថតរឿងអញ្ចឹងខ្ញុំឃើញការសម្ដែងខ្ញុំឃើញតារាផ្សេងៗអញ្ចឹងទៅខ្ញុំដឹងខ្លួនឯងថា it's gonna be me មុនមកដល់ថ្ងៃនេះមានមនុស្សជាច្រើនរួមដំណើរជាមួយគ្នាមានអ្នកខ្លះក៏បានបន្តដំណើរនៅទៅធ្វើការជាមួយគ្នាប្រស្រ័យតាក់ទងគ្នាមកដល់សប្តាហ៍អ្នកខ្លះក៏ឆ្ងាយក៏ទៅធ្វើអីផ្សេងប៉ុន្តែនៅតែមានអារម្មណ៍នឹករលឹកចាប់បាត់កាលជំនាន់នោះនៅខាងស្រុកម៉ាឡៃគឺពួកយើងអត់មានអីច្រើននឹងធ្វើទេក្រៅពីការធ្វើស្រែចម្ការលក់ដូរតិចតួចហើយនឹងបងប្អូនមួយចំនួនគាត់ជាមន្ត្រីរាជការហើយនឹងខ្លះទៀតពួកគាត់សម្រាប់ចិត្តធ្វើចំណាក់ស្រុកទៅធ្វើការនៅស្រុកគេអញ្ចឹងទៅបាទខ្ញុំចាំបានមានអ្នកនៅក្បែរផ្ទះខ្ញុំហ្នឹងអ្នកខ្លះគាត់ទៅរយៈពេល5ឆ្នាំ10ឆ្នាំទើបត្រឡប់មកវិញអ្នកខ្លះទៅហើយគឺអត់បានត្រឡប់មកវិញទេអញ្ចឹងអ្នកនៅផ្ទះគ្រួសាររបស់គាត់បានតែរងចាំផ្លូវទៅប៉ុណ្្នឹងអញ្ចឹងណាហើយការតាក់ទងតំណគ្នាក៏អត់ទាន់ទលំទលាយដូចឥឡូវដែរកាលពីជំនាន់នោះបានគឺជាមនុស្សខំតស៊ូណាក្មេងម្នាក់ដែលចាក់ចេញពីស្រុកកំណើតហើយរកប្រាក់រកលុយបង់សាលាខ្លួនឯងរស់នៅខ្លួនឯងជួលផ្ទះជាមួយនឹងប្អូនស្រីទៀតមកពីរៀនពីខេត្តមករៀនជាមួយគ្នាហ្នឹងពេលវេលាដែលពិបាកបំផុតសម្រាប់ខ្ញុំគឺជំនាន់កើត COVID-19 ហ្នឹងបាទពេលហ្នឹងមែនតើមិនតែខ្ញុំទេគឺមនុស្សទាំងអស់គ្នាសកលលោកគឺជួបបញ្ហាប៉ុន្តែស្ថានភាពខ្ញុំគឺពិបាកខ្លាំងមែនទែនគឺខ្ញុំអត់អាចបន្តនៅពេញទៀតព្រោះពេលហ្នឹងការងារគ្រប់សពបែបយ៉ាងគឺទៅកាំងហើយយើងតូលមួយម្នាក់ឯងខ្ញុំចាំបានពេលវេលាមួយដែលដូចជា3ទៅ4ខែរៀងរាល់ថ្ងៃហ្នឹងខ្ញុំភ្ញាក់ពីដេកឡើងគឺខ្ញុំមានលុយថា 3000 ទេអញ្ចឹង 3000 ហ្នឹងខ្ញុំត្រូវសម្រេចចិត្តទៅធ្វើម៉េចដើម្បីធ្វើឲ្យខ្លួនឯងហ្នឹងbuy time រហូតមកដល់មួយថ្ងៃពេញខ្ញុំត្រូវការទឹកសុទ្ធ10ធុំមក10ដើម្បីផឹកឲ្យបានពេញថ្ងៃហ្នឹងហើយអញ្ចឹងទៅសល់តែ1000ទេអញ្ចឹង1000ហ្នឹងអត់ដឹងថាធ្វើទិញអីក៏ទិញប្រៃ1000ហើយនឹងទឹកសុទ្ធ10ធុំមក10ហ្នឹងក៏ផឹកទឹកឲ្យជក់ប្រៃមួយថ្ងៃពេញហ្នឹងទៅដល់ពេលល្ងាចឡើងបងពេលហ្នឹងនៅផ្ទះបងពីតើល្ងាចឡើងបានបងមកពីធ្វើការវិញគាត់មានអីញ៉ាំគាត់ទិញសាច់ទិញអីមកអញ្ចឹងទៅញ៉ាំបាយជុំគ្នាអញ្ចឹងទៅអញ្ចឹងខ្ញុំបន្តអញ្ចឹងរស់នៅដូចជា3ខែជាង4ខែហើយអរគុណមកពីតើដែរផ្ដល់កន្លែងស្នាក់នៅហើយមើលថែប្អូនមួយរយៈធំ
ចឹងទៅក៏សម្រាប់ចិត្តត្រឡប់ទៅខេត្តវិញហើយពេលទៅដល់ខេត្តហ្នឹងគឺអត់មានថាត្រូវដឹងថាត្រូវធ្វើអីក៏បន្តគូររូបពួកពេលទៅខេត្តវិញហ្នឹងគឺខ្ញុំមានផ្ទាំងគំនូរដូចជា8ផ្ទាំងគឺបន្តគូររូបគូរហូតដល់ការងារទាំងអស់ហ្នឹងចប់សពគ្រប់អស់ក៏សម្រាប់ចិត្តថាចង់ខ្ចប់គំនូរទាំងអស់ហ្នឹងយកមកពេញដាក់ពីពណ៌ស្អាតឡើងវិញនិយាយទៅខ្វាន់គាត់មិនមែនជាធំឡើងជាក្នុងតកូលអ្នកមានឬក៏ជាកូនអ្នកមានអីដែរអ្វីដែលខ្ញុំចាប់ផ្ដើមស្គាល់គាត់មកហ្នឹងខ្វាន់គាត់ជាអ្នកខេត្តនៅខាងមន្ទីរមានជ័យហ្នឹងណាអញ្ចឹងខ្ញុំគិតថាខ្វាន់ជាមនុស្សមួយដែលជាក្មេងមួយដែលតស៊ូដែលមានភាពអត់ធ្មត់តស៊ូហើយនឹងfocus ទៅលើការងាររបស់គាត់រយៈពេល7-2ឆ្នាំដែលនៅជាមួយគាត់ manage គាត់ហ្នឹងខ្ញុំគិតថាខ្វាន់គាត់ជាមនុស្សស្ងប់ស្ងាត់ប៉ុន្តែជាមនុស្សគាត់ស្រឡាញ់គ្រួសារពេលដែលខ្ញុំនៅចិត្តគាត់ហ្នឹងគឺគាត់អាសាទៅម្ដាយគាត់ទៅឪពុកគាត់អញ្ចឹងណាអញ្ចឹងគាត់មិនមែនជាតែ artist តែចេះតែធ្វើបទចម្រៀងគាត់ក៏មានទឹកចិត្តមួយចែករំលែកជួយដែលគេខ្វះខាតអីអញ្ចឹងណាទិញបាយទិញអីយកទៅឲ្យគេនៅពេលយប់ពេលអីអញ្ចឹងទៅអ្វីដែលខ្ញុំឃើញផ្ទាល់ព្រោះខ្ញុំធ្វើជាមួយគាត់អីម៉ាក់ខ្ញុំទៅប្រាប់ម៉ែឯងទៅលេងចាំពេលចិត្តឡើងជិះខ្ញុំទៅម្ដងទៀតព្រោះដងពេលខ្ញុំទៅលេងផ្ទះគឺខ្ញុំទៅលេងទៅផ្ទះខ្ញុំអត់សូវចេញក្រៅទេខ្ញុំទៅលេងផ្ទះខ្ញុំធ្វើម្ហូបធ្វើអីញ៉ាំជុំគ្នាជាមួយអ្នកផ្ទះអញ្ចឹងទៅខ្ញុំចូលចិត្តញ៉ាំជាងគេគឺបាយល្ងាចខ្ញុំចូលចិត្តញ៉ាំបាយល្ងាចជាមួយអ្នកផ្ទះប៉ុន្តែលើកនេះគឺយើងទៅជាលក្ខណៈធ្វើ charity ទៅកាន់សាលារៀនផ្ទាល់ដែលម៉ាក់ខ្ញុំគាត់ជានាយិកានៅសាលាហ្នឹងទឹកមុខស្នាមញញឹមរបស់លោកគ្រូអ្នកគ្រូបងប្អូនសិស្សគឺខ្ញុំមានអារម្មណ៍ថាក្តុកក្តួលខ្ញុំមានអារម្មណ៍ថាខ្លួនឯងបានធ្វើអីមួយយ៉ាងផ្ដល់អាចែកម្លែកក្តីស្រឡាញ់តាមដែលអាចធ្វើទៅបានខ្ញុំជឿតែគាត់មានមោទនភាពនឹងឃើញកូនគាត់បានធ្វើរឿងល្អនៅពេលដែលមានឆាកធំ concert ធំម្ដងខ្ញុំមានអារម្មណ៍ថាខ្ញុំឡើងជើងលើឆាកមែនប៉ុន្តែខ្ញុំឃើញខ្លួនឯងឈរមើលខ្លួនឯងពីមុខឆាកទៅវិញខ្ញុំឃើញខ្លួនឯងកាន់ microphone ច្រៀងមានគេច្រៀងចម្រៀងដែលខ្ញុំកំពុងតែច្រៀងគេច្រៀងតាមមានភ្លើងកំជ្រួចហើយពេលហ្នឹងខ្ញុំមានអារម្មណ៍ខ្ញុំដូចសត្វចាបខ្ញុំកំពុងហោះអញ្ចឹងពេលដែលខ្ញុំច្រៀងលើឆាកបែបហ្នឹងគឺខ្ញុំមានអារម្មណ៍ថាខ្ញុំដូចកំពុងដូចជាកូនចាប់កំពុងតែហោះខ្ញុំមានសេរីភាពមែនទែនវាដូចការសមាធិមួយដែរខ្ញុំនៅចាំអារម្មណ៍ទាំងអស់ហ្នឹងបាច់លេងបានលឺហើយចាំស្រវឹងពន់ចង់ពេងមិនចង់លឺសំឡេងសាទរបិទម៉ោងរោមើលក៏មុំរំយើងមើលឃើញថាខ្វាន់បានមកដល់ថ្ងៃនេះគឺខ្វាន់ស្គាល់ជីវិតរបស់គាត់ហើយអញ្ចឹងមានតែជូនពរឲ្យខ្វាន់ជោគជ័យហើយចែករំលែកចំណេះដឹងដែលខ្វាន់មានតទៅទៀតតាំងពីដើមមកដល់ឥឡូវគឺខ្ញុំមិនអាចគិតថាខ្ញុំនឹងមកដល់ចំណុចនេះហើយបើទោះបីជាកន្លែងដែលខ្ញុំកំពុងតែឈរឥឡូវហ្នឹងកំពុងតែអង្គុយនៅលើឥឡូវហ្នឹងវាជាកន្លែងមួយដែលផ្សេងពីជីវិតខ្ញុំពីមុនមែនក៏ប៉ុន្តែការគិតរបស់ខ្ញុំពីមុនគឺខ្ញុំគាត់តែគិតថាខ្ញុំភ្ញាក់ពីដេកឡើងគឺខ្ញុំត្រូវធ្វើការងារដែលខ្ញុំពេញចិត្តខ្ញុំស្រឡាញ់ខ្ញុំធ្វើអាហ្នឹងហើយថ្ងៃហ្នឹងខ្ញុំសប្បាយចិត្តខ្លាំងណាស់ខ្ញុំភ្ញាក់ពីដេកមកគឺខ្ញុំចង់ធ្វើអាហ្នឹងអញ្ចឹងមកដល់ពេលឥឡូវខ្ញុំគិតផ្សេងអ្វីដែលខ្ញុំគិតគឺខ្ញុំគិតថាអ្វីដែលយើងធ្វើថ្ងៃនេះគឺវានឹងមានឥទ្ធិពលឬវាជះឥទ្ធិពលទៅដល់ថ្ងៃអនាគតអញ្ចឹងអានេះក៏ដូចជាសារទៅអ្នកទាំងអស់គ្នាដែរមុននឹងធ្វើអីមួយនៅក្នុងថ្ងៃនេះគឺត្រូវគិតពីលទ្ធផលទៅថ្ងៃអនាគតមានគួរខលទៅណាត្រឹមថាត្រូវការជំនួយពីសពនេះដូចជាខ្លាចពេកនៅពីដែលមានតែនៅព្រួយលេងមួយឆ្មាឃើញតែមួយងាកមកជុងជើងក៏ឃើញមួយទៀតទូចិត្តបន្តិចចុះមកក្រោម connect Wi-Fi ទៅរូបញាត